ប៉ាទៀតហើយតំណោះដីធ្លីមួយបានកើតឡើងរវាងមិត្តភ័ក្តិនិងមិត្តភ័ក្តិស្គាល់គ្នាជាង10ឆ្នាំបានឯកភាពចូលលុយទិញដីរួមគ្នាតែបែរជាភាគីម្ខាងលួចធ្វើប្លង់ដីលក់ទៅឲ្យគេផ្សេងដោយមិនបានប្រាប់មិត្តភ័ក្តិធ្វើឲ្យកើតរឿងប្តឹងប្តល់គ្នាទៅតុលាការព្រោះតែការក្បត់ទំនុកចិត្តគ្នា អូស្រីវលខេមបូឌៀជាផលិតផលអអៃតកតងក្នុងរឿងខាងលើនេះលោកស្រីកែច័ន្ទក្រិស្ណាមានទីលំនៅក្នុងភូមិមាកមួយឃុំប្រៃកក់ស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នេះបាននិយាយនៅលើដីទំនាស់ឲ្យក្រុមអ្នកយកព័ត៌មានយើងដឹងថាលោកស្រីកែច័ន្ទក្រិស្ណាបានរៀបរាប់ថាមិត្តភ័ក្តិឈ្មោះឈុនមុំមានទីលំនៅក្នុងភូមិស្រែមានឃុំព្រះធាតស្រុកអូររឹងឪខេត្តកំពង់ចាម នៅថ្ងៃទី15ខែមករាឆ្នាំ2019លោកស្រីនិងឈ្មោះឈុនមុំបានចូលលុយគ្នាទិញដីមួយកន្លែងដែលមានទំហំ41.72ម៉ែត្រការ៉េតម្លៃក្នុងមួយម៉ែត្រការ៉េមួយរៀល8កាក់ស្មើនឹង72,5,652ដុល្លារនៅក្នុងភូមិជំទាវច្រែងឃុំក្រាំងលវាស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងហើយបានព្រមព្រៀងគ្នាក៏ប្រាក់ ឲ្យទៅម្ចាស់ដីឈ្មោះសេងនឿនចំនួន10,000ដុល្លារក្នុងនោះលោកស្រីដែលមានទំនុកចិត្តលើមិត្តភក្តិក៏បានដាក់ប្រាក់ចំនួន10,000ដុល្លារដើម្បីឲ្យទៅកក់ដីចំណាយឈ្មោះឈុនមុំមានប្រាក់តែ10,000ដុល្លារទេដើម្បីយកទៅកក់ដីនោះ ជាមួយគ្នាដោយឈ្មោះឈុនមុំជាអ្នកធានារត់ការធ្វើឯកសារទាំងអស់ក្នុងឯកសារបង់ប្រាក់ពន្ធទិញលក់ដីនៅសាខាពន្ធដារខេត្តកំពង់ឆ្នាំងនៅថ្ងៃទី23ខែមិនិនាឆ្នាំ2020ដែលបានបញ្ជាក់ក្នុងឯកសារដាក់ថាឈ្មោះសេងនឿនជាម្ចាស់ដីបានផ្ទេរសិទ្ធឲ្យឈ្មោះឈុនមុំនិងឈ្មោះកែច័ន្ទក្រិស្ណាជាអ្នកទទួលសិទ្ធកាន់កាប់បន្តផ្ទុយទៅវិញ ឈុនមុំបានទៅធ្វើប្លង់បង្ហាញដីពីប្រធានកាយឡ័យសូយោដីស្រុកសាមគ្គីមានជ័យដែលបញ្ជាក់ថាម្ចាស់ដីឈ្មោះសេងនឿនលក់ផ្ដាច់ទៅឈ្មោះឈុនមុំដោយមិនបានដាក់ឈ្មោះលោកស្រីកែច័ន្ទក្រិស្ណាដែលជាអ្នកទិញដីរួមគ្នាឡើយត្រង់ចំណុចនេះហើយដែលលោកស្រីកែច័ន្ទក្រិស្ណាសន្មតថាមិត្តភក្តិពិតជាក្បត់ចិត្តមិត្តភក្តិយ៉ាងច្បាស់ក្រឡែត ព្រោះទិញដីពីរនាក់ក្នុងលិខិតទិញលក់ផ្ដាច់ដាក់ឈ្មោះរួមគ្នាពីរនាក់ហេតុអីពេលធ្វើប្លង់បង្ហាញដីដើម្បីលក់បន្តបែរជាដាក់ឈ្មោះតែម្នាក់ឯងទៅវិញក្នុងរឿងនេះដែរលោកសឹមកុយជំទប់ទី2ឃុំក្រាំងលវាបានបញ្ជាក់ថាលោកបានឃើញលោកស្រីកែច័ន្ទក្រិស្ណាមកដាក់ពាក្យបណ្ដឹងនៅសាលាឃុំកាលពីព្រឹកថ្ងៃទី14ខែមករាឆ្នាំ2021សូមឲ្យជួយទប់ស្កាត់មិនឲ្យឈ្មោះឈុនមុំលក់ដីទំនាស់ នេះទៅភាគីណាឡើយនឹងសុំឲ្យភាគីឈ្មោះឈុនមុំមកជួបគ្នានៅសាលាឃុំដើម្បីដោះស្រាយគ្នាហើយក្នុងថ្ងៃនោះដែរលោកស្រីកែច័ន្ទក្រិស្ណាដែលបានមករងចាំជួបជាមួយនឹងលោកស្រីឈុនមុំមិនបានជេរបញ្ចោលនោះណាម្នាក់ដោយតាមការផ្សាយរបស់ទូរទស្សន៍អនឡាញមួយចំនួននោះឡើយលោកជំទប់ឃុំបានអីដឹងទៀតថានៅថ្ងៃនោះដែរឈ្មោះឈុនមុំមិនបានមកដោះស្រាយគ្នានៅសាលាឃុំ តែឈ្មោះឈុនមុំបានទៅបំភ្លឺជាមួយលោកនៅលំនៅឋានដោយបានបញ្ជាក់ថារឿងនេះចប់ហើយព្រោះបានដាក់លុយកក់ទៅហើយបើឈ្មោះកែច័ន្ទក្រិស្ណាចង់តវ៉ាទៅជួបឈ្មោះសេងនឿនជាម្ចាស់ដីខ្លួនឯងទៅចំពោះការស្នើសុំកាត់ប្លង់ទិញលក់ដីបន្តទៅអ្នកទី2មិនអាចធ្វើទៅបានទេព្រោះកាលទិញមានឈ្មោះពីរនាក់តែពេលសុំកាត់ប្លង់លក់បន្តមានឈ្មោះឈុនមុំតែម្នាក់ហេតុនេះហើយខាងអាជ្ញាធរឃុំមិនអាចធ្វើឯកសារឲ្យបានទេជាមួយគ
្បត់ចិត្តនិងមិត្តភ័ក្តិឈ្មោះកៃច័ន្ទក្រស្នានោះទេគឺគាត់យល់ច្រឡំជាមួយខ្ញុំហើយលោកស្រីពិតជាបានទិញដីរួមគ្នាមែនហើយបានត្រឹមតែកក់លុយទៅម្ចាស់ដីតែប៉ុណ្ណោះលុះដល់ពេលត្រូវបង់ផ្ដាច់ឲ្យទៅម្ចាស់ដីឈ្មោះកៃច័ន្ទក្រស្នាបាននិយាយថាគាត់គ្មានលទ្ធភាពបង់ផ្ដាច់នោះទេឲ្យខ្ញុំធ្វើម៉េចធ្វើទៅលោកស្រីសូមបដិសេធថា
មិនបានទទួលលុយកក់ពីអ្នកទិញដីទី2នោះឡើយការពិតគេចង់កក់លុយទិញដីខាងលើនេះមែនតែឈ្មោះកៅច័ន្ទក្រឹស្នាបានទៅលោឡានៅក្នុងសាលាឃុំតើនរណាហ៊ានទិញខណៈនោះដែរលោកស្រីឈុនមុំមិនបានឆ្លើយសំណួរដែលសួរថាតើហេតុអ្វីពេលលោកស្រីធ្វើប្លង់ផែនទីបង្ហាញទីតាំងដីដាក់ឈ្មោះតែម្នាក់ឯងនោះចង់និយាយថាប្រវត្តិរឿងដីហ្នឹងពីដើមឡើយឈុនមុំគាត់ជាពួកម៉ាក់ខ្ញុំដែលស្គាល់គ្នាជាង10ឆ្នាំមកហើយដល់ពេលគាត់និងម្ដាយខ្ញុំក៏ម៉ែធေါ်កូនធေါ်ដែរគាត់ក៏ហៅខ្ញុំថានាងមកទិញដីនៅភូមិក្រាំងលវៀនេះគេអភិវឌ្ឍហើយគេធ្វើផ្លូវធំណាស់អញ្ចឹងឯងបានកក់បាន1000ហើយអញ្ចឹងនាងប្រើដើមតែ10000ទៅដើម្បីទិញដីយកចំណេញរយៈពេលហើយជាកន្លះខែអាចបាន 3-40000 ប្រើការខ្ញុំថាអញ្ចឹងក៏អញ្ចឹងទៅខ្ញុំក៏ឲ្យគាត់ធ្វើការទិញលក់ទៅដល់ពេលចុងក្រោយគាត់យកដីហ្នឹងថ្ងៃទី26គាត់សុំឯកសារខ្ញុំពីលេខទូរស័ព្ទពីម្ចាស់ដីដល់ពេលចុងក្រោយគាត់លក់ឲ្យទៅម្ចាស់មួយទៀតគាត់អត់ប្រាប់ខ្ញុំទេថ្ងៃទី14ហ្នឹងខ្ញុំក៏បានមកដល់ដីហ្នឹងមកដល់ដីហ្នឹងខ្ញុំក៏បានជួបអ្នកទិញដីនៅកន្លែងហ្នឹងដែរខ្ញុំសួរគាត់ថាអូនឯងមកធ្វើអីគាត់ថាគាត់មកវាស់ដីវាស់វែងជាមួយសូយ៉ោដីដើម្បីផ្ទេរឈ្មោះមកគាត់ហើយខ្ញុំក៏សួរថាទិញដីពីអ្នកណាថាទិញដីពីឈុនមុំអញ្ចឹងខ្ញុំថាអូនដីហ្នឹងមានឈ្មោះបងដែរមិនក៏ឈុនមុំគាត់លក់អត់ប្រាប់បងអញ្ចឹងគាត់ក៏ថាក៏គាត់ផ្អើទៅក៏គាត់នាំគ្នានាំទាំងខ្ញុំអីទៅឃុំដើម្បីដាក់ពាក្យបណ្ដឹងខ្ញុំអ្នកដាក់ពាក្យបណ្ដឹងទេតែខាងអ្នកដែលគាត់កក់លុយហ្នឹងគាត់ថាតោះតាបងដោះស្រាយជាមួយឈុនមុំសិនបានខ្ញុំតែងខ្ញុំថារកស៊ីជាមួយគ្នាអូនអញគូគិតមើលណាគាត់មាន1000បងមាន10000ហេតុអីបានគាត់លក់អត់ប្រាប់ខ្ញុំពេលដែលខ្ញុំសួរគាត់គាត់ថាការងារធ្វើអត់ទាន់បានសម្រេចគឺគាត់អត់ទាន់និយាយខ្ញុំសុំឲ្យអ៊ំតេហៅគាត់មកសម្រោះសម្រួលនៅឃុំតែគាត់អត់ចូលមកទេដល់ថ្ងៃទី22បានខ្ញុំទៅដាក់ពាក្យនៅខាងតឡាការដើម្បីក៏ហៅគាត់មកព្រោះអីគាត់ថាទៅហៅទៅធ្វើតាមច្បាប់ទៅហៅច្បាប់មកនិយាយមួយគាត់អញ្ចឹងខ្ញុំមិនរត់រស់ច្បាប់បងព្រោះអីខ្ញុំនៅក្រមច្បាប់ខ្ញុំត្រូវរកច្បាប់ព្រោះខ្ញុំអស់ពាក្យនិយាយជាមួយគាត់ហើយសាច់រឿងហ្នឹងខ្ញុំអស់ពាក្យនិយាយព្រោះអ៊ំគាត់ព្យាយាមហៅខ្ញុំថាអ៊ំមិនហើយអ៊ំមិនហើយរយៈពេល8ថ្ងៃខ្ញុំទុកពេលវេលាឲ្យគាត់អត់មកជួបខ្ញុំទេគាត់ជួបតែអ៊ំទេគាត់ថាគាត់មិនមកជួបមុខខ្ញុំទេនេះគាត់ជាសាក្សីដែលគាត់ដឹងឮដែលគាត់អ្នកទទួលពាក្យដែលហៅឈុនមុំនឹងមកគួរបញ្ជាក់ថាក្នុងសំណុំរឿងដីធ្លីខាងលើនេះបច្ចុប្បន្នត្រូវបានតុលាការខេត្តកំពង់ឆ្នាំងចេញដីការក្សាការពីហើយបន្ទាប់ពីមានបណ្ដឹងពីលោកស្រីឈ្មោះកៅច័ន្ទក្រឹស្នាខ្ញុំឈ្មោះឈុនមុំថាខ្ញុំបានទិញដីជាមួយកៅច័ន្ទក្រឹស្នាមែនបង4ហិកតាជាងបងអញ្ចឹងខ្ញុំអត់មានអីត្រូវក្បត់គាត់ទេណាបងណាបងដែលគាត់និយាយថាខ្ញុំក្បត់គាត់នេះគឺគាត់គិតខុសទាំងស្រុងណាបងណាបងចាអញ្ចឹងខ្ញុំចង់ជំរាបប្រាប់បងដែរថាគ្រប់បែបយ៉ាងទាំងអស់ខ្ញុំមិនដែរមានគំនិតមួយក្បត់កែច័ន្ទក្រឹស្នានឹងទេណាចាមុននឹងខ្ញុំធ្វើអីក៏ដោយខ្ញុំត្រូវពិភាក្សាជាមួយគាត់ទោះជាគាត់តេប្រាប់ខ្ញុំខ្ញុំតេទៅប្រាប់គាត់សុទ្ធតែរឿងពិតខ្ញុំមិនដែលមានគំនិតមួយក្បត់កាយច័ន្ទក្រឹស្នាទេបងរឿងដែលថាលក់ដីនេះខ្ញុំជំរាបប្រាប់បងថាអញ្ចេះទី1ខ្ញុំបាននិយាយជាមួយកាយច័ន្ទក្រឹស្នាថាឥឡូវយើងដល់ពេលឲ្យលុយគេហើយតើយើងគិតម៉េចគាត់ថាគាត់អត់មានលទ្ធភាពទេពួកម៉ាពីព្រោះអីយើងអត់លុយអត់កាក់ទេអញ្ចឹងពួកម៉ាឯងធ្វើអីក៏ធ្វើទៅហើយមិនយើងសុំម្ចាស់ដីនឹងបានលុយមកវិញខ្លះមកអញ្ចឹងណាបងបាទចាខ្ញុំក៏បានជំរាបប្រាប់គាត់ថាចាំមើលខ្ញុំនិយាយជាមួយម្ចាស់ដីបន្តទៀតអញ្ចឹងណាបងណាអញ្ចឹងគ្រប់បែបយ៉ាងទាំងអស់ខ្ញុំប្រឹងប្រែងគ្រប់ខ្ញុំរកពាក្យនិយាយអត់ចេញដែរថាខ្ញុំប្រឹងប៉ុណ្ណឹងហើយខ្ញុំធ្វើកម្រុយដាច់លុយកក់ហើយទីបញ្ចប់កាយច័ន្ទក្រឹស្នាគាត់ទៅប្តឹងម្ចាស់ដីហើយនឹងប្តឹងខ្ញុំទៀតណាបងបាទបាទ
ចាអរគុណណាបងណាឈ្មោះឈន់មុំមិនតាន់បានទៅយកឆ្លងដីពីម្ចាស់ដីគេដើមទេអញ្ចឹងខ្ញុំអត់មានសិទ្ធទៅផ្តិតមេដៃអឺលុដីឲ្យអ្នកទី2បានឡើយភាពល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិត